ាថ្ងៃអាបងប្អូននេះបត់អាំងទុកពីបងប្អូនណាបាទនេះអាំងតែទុកពីតែបងប្អូនណាអាំងវាតែបងប្អូនណាបាទបាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះបងប្អូនជាជាបងប្អូនអាំងត្រីហើយបងប្អូនណាបាទស្អិនហើយបងប្អូននេះបាទអានបងប្អូននេះបាទស្អិនបងប្អូននេះបាទនេះបងប្អូននេះមានតែបងហើយមានបន្លែបងណាមានបន្លែចាំមុខបងណាហើយមានហ្នឹងនេះទឹកកលុបងណាលុបលុបមកថ្ងៃណាបងអឺជាតិបងតែតែជាតិបងនេះបែបដែរបងដែរស្ងាញ់អាបងនេះបងបងតែហាត្រៃស្ដោមអូនទឹកហាត្រៃទុកខនសាណាអូនដៃដៃឆ្ងាញ់ទៀតបានស្ការមកមួយបងสลันหาจังบอลបាច់បាញ់ចាំបងប្អូនខំមកយ៉ាងមួយอ
អូននេះអាស្ពៃនេះស្ពៃបកគោมันคงตัวมาตามบางบุญใบใบอ่ะสลัดหายจังบนบักบังจ้างบุญทำไมอย่างบุญ
ងប្អូននេះអាស្ពៃនេះស្ពៃបកគោបងប្អូនទស្សនាបងប្អូនណាគុនសានបងប្អូនបានជម្រាបលាបងប្អូនបានជម្រាបលាបាន